តោះចំណុចខយើងនិយាយពីប្រតិកម្មរវាងអេស្ទែជាមួយនឹងអាម៉ូញ៉ាក់ហើយយើងចូលដល់លក្ខណៈគីមីតែចំណុចទី4ហើយតាមពីចំហេះមកអញ្ចឹងទី1ពេលយើងសរសេរសមីការពពួកអេស្ទែនេះយើងត្រូវដឹងថាពេលប្រតិកម្មវាផ្ដាច់ទាំងណាជាងវាផ្ដាច់ផ្នែកអាស៊ីតគឺ ACO ហើយផ្នែកអាល់កុលគឺ OR' នេះគេនៅផ្នែកអង្គទីកកានេះបន្ទាប់មកពេលប្រតិកម្មជាមួយអាម៉ូញ៉ា NH3 វានឹងផ្ដាច់ចេញជាទម្រង់ NH2 និង H ចឹងវាផ្ដាច់វាមកចូលលើកន្លែងណាយើងមើលទាំងអស់នេះវាផ្ដាច់ឡើងជាពណ៌របស់គ្នាចឹង NH2 មកចូលកន្លែងផ្នែកអាស៊ីតវាក្លាយទៅជាម្ដុំហ្នឹងទៅជាអាមីតវិញហើយ H មកចូលកន្លែងផ្នែកអាល់កុលវាក្លាយទៅជាម៉ូលេគុលអាល់កុលដែលយើងអាចឃើញវាពិសេស A' O O H តែមួយនេះហើយនេះគេហៅថាអាអាមីតយើងនឹងទៅរៀនវានៅមេរៀនទី2ដែរពីការថាឈ្មោះប្រតិកម្មគីមីអីពួកនេះចឹងយើងមកមើលប្រតិបត្តិដែលសំណួរកគឺពិសេសសម្រាប់ការនេះចឹងផ្ដាច់ខាងហ្នឹងមកហើយតែថាបើយើងវានឹងមកចូលតាមពិសេសរបស់ខៀវចឹងជាប្រធានគឺផ្ដាច់តែអាស៊ីតនិងអាល់កុលមកសម្រាប់យើងងាយគឺថាយើងខុសសម័យកាលហើយអឺទៅផ្សេងទៅគឺខុសទាំងអស់ការគណនាអីសេ6ណាតោះមកយើងទទួលបានកន្លែងផ្នែកអាស៊ីតនេះវាចូល N ណា2 N ណា2អានេះផ្នែកអានេះហើយយើងអត់ថាឈ្មោះឯអាវីនេះចាំនិយាយនៅ